អូខេសួស្តីអ្នកនរគ្នាបាទថ្ងៃនេះសូមជូនកលឹកខ្លីមួយនិយាយអំពីរបៀបស្វែងរកប័ណ្ណចម្រៀងដែលយើងអត់ដឹងថាចំណងជើងប័ណ្ណអីបាទអញ្ចឹងឧទាហរណ៍ថាយើងករណីមួយដែលយើងទៅហាងកាហ្វេឬក៏ទៅញ៉ាំអីនៅស្តាម៉ាតឬក៏នៅកន្លែងណាមួយដែលគេចាក់ចម្រៀងហើយយើងចង់ដឹងថាចម្រៀងប័ណ្ណអីអញ្ចឹងយើងអត់ដឹងចំណងជើងទេអញ្ចឹងយើងត្រូវដូច្នេះយើងថ្ងៃនេះខ្ញុំមានអេបមួយដែលអាចឲ្យយើងដឹងថាចម្រៀងនឹងចម្រៀងប័ណ្ណអីនៅពេលដែលយើងទៅកន្លែងណាមួយដោយយើងបានលើចម្រៀងនឹងព្រោះអញ្ចឹងយើងចង់បានប័ណ្ណនឹងស្ដាប់អញ្ចឹងអត់មានអីពិបាកទេបាទអូខេអញ្ចឹងយើងចូលទៅកាន់ App Store ទៅក្នុង iPhone បាទ App Store ហើយយើងវាយពាក្យនេះបាទវាយពាក្យនេះសារ៉ាំនឹងវានឹងចេញនឹងកម្មវិធី App នឹងឲ្យយើងឯបាទអូខេអញ្ចឹងយើង Open មកដោយសារទូរស័ព្ទខ្ញុំ Download ហើយកុំឲ្យខាតពេលយូរផងបាទអញ្ចឹងយើងទៅទាំងអស់គ្នាបាទអូខេយើង Open មកបាទអូខេបាទអូខេអញ្ចឹងនៅពេលដែលយើងបើកមកវានឹងចេញចេះបាទវានឹងចេញឲ្យយើងអញ្ចឹងហើយនៅត្រង់អាចំណុចអាស្អីរូបអារអាសដែលយើងអាសអេសហ្នឹងណា load flip ហ្នឹងអាហ្នឹងយើងចុចនឹងកន្លែងហ្នឹងឥឡូវឧទាហរណ៍មួយអូខេយើងបើកចម្រៀងចោះយើងបើកចម្រៀងថាបាត់អីមួយចោះឥឡូវអូខេអូខេឥឡូវយើងចុចអានេះបាទយើងចុចអាកន្លែងអាសញ្ញា S ថតធំនេះបាទអាសរីអាសអេសហ្នឹងបើយើងចុចមកបាទចុចអស់ហើយវាស្ដាប់ឯបាទថាបាត់ហ្នឹងបាត់អីបាទអូខេអញ្ចឹងអាប័ណ្ណដែលខ្ញុំចាក់មិញហ្នឹងគឺមានឈ្មោះថា Brightech បាទ Brightech អញ្ចឹងយើងចង់បានប័ណ្ណហ្នឹងយើងដឹងថាចំណងជើងប័ណ្ណហ្នឹងប័ណ្ណឈ្មោះថា Brightech បាទអូខេប៉ុន្តែក្នុងកម្មសូមបញ្ជាក់បាទក្នុងកម្មវិធីនេះអត់អាច download បានទេវា download បានប៉ុន្តែវាមានភាពរញ៉េរញ៉ៃតិចដោយសារវាមានច្រើនដំណាក់កាលក្នុងការ download វាអូខេអញ្ចឹងយើងសាក់តេសមួយប័ណ្ណទៀតឧទាហរណ៍ប័ណ្ណទៀតចុះបាទបាទជាយើងបែកវាមកបាទខ្វាយវាមកអូខេបាទខ្វាយមកដល់កន្លែងហ្នឹងវិញមកបាទអូខេឥឡូវយើងសាកអំបត់ទៀតថាយើងចុចកន្លែងហ្នឹងមកនេះបាទចុចនេះមកបាទចង់ដឹងថាពេលវាច្រៀងថាបាត់ហ្នឹងបាត់អីបាទបាទធៀបទៅយើងមិនបាច់ចាំបើកចម្រៀងនឹងឲ្យចេញជាចំណងជើងច្រៀងអីយូរណាស់ណាទេតែល្មមក៏យើងដឹងអាចដឹងដែរបាទរហូតចាប់ផ្ដើមប័ណ្ណក៏ដឹងថាកម្មវិធីនឹងដឹងថាប័ណ្ណនឹងប័ណ្ណអីដែរបាទបាទអូខេអញ្ចឹងយើងតែទាំងអស់គ្នាទៅហើយកម្មវិធីនេះបើសិនបើយើងចង់ឧទាហរណ៍ថាយើងចង់ download កម្មវិធីចម្រៀងនឹងយើងយកអាចំណងជើងក្នុងចម្រៀងនឹងទៅដាក់ក្នុង YouTube ទៅយើងអាច download បានដែរបាទអូខេអញ្ចឹងខ្ញុំអត់មានអីទៀតទេកលឹកថ្ងៃនេះមានតែប៉ុណ្្នឹងបាទហើយសូមអ្នកទាំងអស់គ្នាជួយ Subscribe Channel ខ្ញុំផងដើម្បីទទួលបានកលឹកថ្មីៗពីមតី Movie ទាំងអស់គ្នាបាទអរគុណ